ក្រសួងមហាផ្ទៃក្រុងជួបបន្ទប់ស្ថានភាពនៃសព្ទាក្រោយប្រធានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំក៏ចោលរឿងថាបានប្រគល់សិទ្ធិឲ្យបកប្រជាជនប្រចាំខេត្តជ្រើសរើសមន្ត្រីកជបស្លាប់ពីអ្នកនៅក្នុងបាតកម្មតវ៉ានៅវេនេស៊ុយអេឡាមន្ត្រីអង្គការសហប្រជាជាតិលាលែងតំណែងកូរ៉េខាងត្បូងលើកឡើងថាកូរ៉េខាងជើងមានកំណើនសេដ្ឋកិច្ចខ្លាំងឡើងនៅឆ្នាំ2016ស្ថាបិយរដ្ឋប្រយុទ្ធបារាំងពីការសម្លាប់
ចាប់ផ្ទៃបានបង្ហើបប្រាប់វិសុបារាំងអន្ត្រជាតិនៅថ្ងៃនេះថាលោកញៀនគម្រងជួបជាមួយនឹងបន្ទប់ស្ថានភាពដែលជាបណ្ដុំអង្គការសង្គមស៊ីវិលមកភ័យបួនស្ថាប័ននៅសប្ដាក្រោយជំនួបនេះធ្វើឡើងបន្ទាប់ពីបន្ទប់ស្ថានភាពស្នើសុំជួបលោកសខេងកាលពីថ្ងៃអង្គារតែរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចាត់លោកពលឹមមកជំនួសអេងគឹមហងរីកា លោកប៉លឹមរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានគូបញ្ជាក់ទៀតថានៅពេលនេះក្រុមការងាររបស់លោកកំពុងរៀបចំឯកសារដើម្បីត្រៀមជួបជាមួយបន្ទប់ស្ថានភាពចំណែកបន្ទប់ស្ថានភាពក៏ដូចគ្នាដែរលោកសំគុណធីមីប្រធានអង្គការនិច្ចនិងជាសមាជិកនៃបន្ទប់ស្ថានភាពបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាបន្ទប់ស្ថានភាពរងចាំតែការឆ្លើយតបពីក្រសួងមហាផ្ទៃតែប៉ុណ្ណោះថាជួបនៅថ្ងៃណាម៉ោងណាទីកន្លែងណាចំណែកនេះលោកប៉លឹមបានបញ
จำนวนในทั้งไงขมุกนึกกระทรวงมหาดไทยนั้นสตาร์ทอังปีสักกรรมเพียบการเงียบบอบบรรทุกสถานการณ์ในอำนองเปลือบบัชนาทช่วยเหลือกรมรักษาคุ้มสังกัดจำนายไอ้บรรทุกสถานการณ์ก็บานเตรียมคลุ้นบางแห่งปีดังนั้นการเงียบบักคลุ้นเนี่ยเปลือกกันลงหมอกได้บางแห่งปีเลนิเตียบรรทุกสถานการณ์นั่งบางแห่งปีสักกรรมเพียบการเงียบบักคลุ้นจุ่มปูกาบัชนาทในชั้นกลางผ่องได้สมัยจะท้าเพียบจำรองจำราระเวียงบรรทุกสถานการณ์หนึ่งรถทับิบาบานการมีล้างบรรทุกปีโลกในจรมันเตรียมห
ដែលត្រូវបានបញ្ជាក់ថាគណៈបកសំរងស៊ីបានដឹកនាំថ្ងៃទី21កក្កដានេះទោះជាយ៉ាងណាប្រធានគណៈបកសំរងស៊ីរូបនេះមិនបានបញ្ជាក់ថាគណៈបកសំរងស៊ីនឹងបដូរឈ្មោះទៅជាគណៈបកអ្វីនោះទេប៉ុន្តែលោកថាថ្នាក់ដឹកនាំគណៈបកសំរងស៊ីបានត្រៀមឈ្មោះចំនួន4ដើម្បីលើកទៅបោះឆ្នោតសម្រេចនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកនៅសប្តាហ៍ក្រោយនេះ លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំបានចេញមុខទាត់ចោលនៅការលើកឡើងរបស់គណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាប្រចាំនៅខេត្តត្បូងឃ្មុំដែលថាគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តនេះបានប្រគល់សិទ្ធិឲ្យគណៈបកប្រជាជនកម្ពុជាជ្រើសរើសមន្ត្រីសម្រាប់ចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះបើតាមលិខិតបំភ្លឺរបស់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំកាលពីថ្ងៃម្ស
ខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតាមរយៈកម្មវិធីផ្សាយរបស់គណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តត្បូងឃ្មុំដែលបានតម្រូវឲ្យប្រធានគណៈបកក្រុងស្រុកនៅក្នុងខេត្តត្បូងឃ្មុំជ្រើសរើសនិងបញ្ជូនបញ្ជីឈ្មោះបេក្ខជនសម្រាប់បម្រើការចុះឈ្មោះបោះឆ្នោតមកកាន់មន្ទីរគណៈបកខេត្តហើយថែមទាំងឲ្យប្រធានគណៈបកមកជួយពិភាក្សាសម្របសម្រួល
បានបញ្ជាក់នៅក្នុងលិខិតលោកថាការអនុញ្ញាតឲ្យជ្រើសរើសនេះគឺបន្ទាប់ពីគណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាប្រចាំខេត្តត្បូងឃ្មុំនិងគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ខេត្តកាលពីថ្ងៃទី13ខែកក្កដាបានឯកភាពប្រគល់ជូនគណៈអចិន្ត្រៃយ៍គណៈបកក្រុងស្រុកជាអ្នកពិនិត្យជ្រើសរើសបេក្ខជនចំនួន2រូបក្នុងមួយឃុំសង្កាត់សម្រាប់ធ្វើជាប្រធានក្រុមចុះឈ្មោះបោះឆ្នោតនិងការរៃកុ
ជុំវិញបញ្ហានេះលោកសុកឈិនប្រធានលេខាធិការឋានរៀបចំការបោះឆ្នោតកោជបលោកសុកឈិនបានលើកឡើងថាការពីថ្ងៃទី13ខែកក្កដាលោកបានជួបជាមួយអភិបាលខេត្តត្បូងឃ្មុំនិងក្រុមតេបានស្នើឲ្យគាត់ជួយផ្សព្វផ្សាយស្តីពីការជ្រើសរើសក្រុមចូលឈ្មោះបោះឆ្នោតរបស់កោជបតែប៉ុណ្ណោះបន្ថែមពីលើនេះលោកក៏បានអះអាងដែរថាពុំបានដឹងពុំបានឮតតែសោះអំពីការថាមានការពិភាក្សាគ្នាណាមួយជុំវិញរឿងនេះ ដូច្នេះហើយលោកសុកឈិនថាលោកគួរចិត្តជាខ្លាំងបន្ទាប់ពីឃើញលិខិតនេះសូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសជ្រើសរើសមន្ត្រីចូលឈ្មោះបោះឆ្នោតជាប់កិច្ចសន្យារយៈពេលខ្លីតាមខេត្តក្រុងនានាជាច្រើនអ្នកដើម្បីធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនិងចូលឈ្មោះការបោះឆ្នោតឆ្នាំ2017បើតាមមន្ត្រីកោជបោះការជ្រើសរើសនេះគឺមានភាពតឹងតែងមិនម៉ាត់យុទ្ធធម៌និងច្រើននីតិវិធីផងដែរ
ដែលបានចរាចរនៅលើទីផ្សារដើម្បីពង្រឹងការប្រើប្រាស់រូបិយវត្ថុនៅក្នុងស្រុកនិងបំរើផលប្រយោជន៍ប្រជាជននិងអ្នកប្រើប្រាស់ទូទៅយោងតាមការប្រកាសរបស់ក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី7កក្កដាបានឲ្យដឹងថាពាណិជ្ជករអាជីវករសេវាករទាំងអស់ដែលកំពុងតែធ្វើសកម្មភាពពាណិជ្ជកម្មអាជីវកម្មនិងសេវាកម្មនៅក្នុងប្រទេសកម្ពុជាត្រូវតែបិទស្លាកតម្លៃលើគ្រប់មុខទំនិញនិងសេវារបស់ខ្លួនជាប្រារិយាជាដាច់ខាតនៅក្នុង
ដោយសារតែរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខាជាមួយរដ្ឋមន្ត្រីហ៊ុនសែននិងលោកវៀនពូចុកអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីវៀតណាមកាលពីថ្ងៃម្សិលមិញភាគីវៀតណាមបានស្នើឲ្យកម្ពុជា ជួយសហគមន៍ជនជាតិវៀតណាមនិងអនុវត្តភាពស្មើគ្នាចំពោះសហគមន៍ជនជាតិវៀតណាមដែលរស់នៅកម្ពុជាដើម្បីរួមចំណែកនៅក្នុងការរីកចម្រើនរបស់ប្រទេសសឹងភារៈជូនព័ត៌មានការស្នើពីភាគីវៀតណាមនេះធ្វើឡើងក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃពីថ្ងៃទី20កក្កដាដល់ថ្ងៃទី21កក្កដារបស់លោកវៀនហ្វូជុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីវៀតណាមតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជា លោកអៀងសុផាឡាជំនួយការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចសុំការបញ្ជាក់បន្ថែមបានទេនៅថ្ងៃទី21ខែកក្កដានេះប៉ុន្តែលទ្ធផលនៃកិច្ចប្រជុំដែលផ្សាយនៅលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងថារដ្ឋាភិបាលវៀតណាមបានសម្រេចផ្តល់ជំនួយជាថវិកាចំនួន23លានដុល្លារអាមេរិកដល់រាជរដ្ឋាភិបាលកម្ពុជាដើម្បីសាងសង់អគារអគ្គលេខាធិការដ្ឋានរដ្ឋសភាផងដែរលោកវៀនហ្វូជុងក៏បានស្នើសុំឲ្យប្រទេសទាំងពីរជំរុញការតបជាប់ឲ្យកាន់តែស៊ីជម្រៅតាមរយៈវិស័យផ្សេងៗដែលធ្វើយ៉ាងណាពង្រឹងទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំហំប្រមាណ3000លានដុល្លារហើយវៀត
ប្រទេសវៀតណាមភៀកគីវៀតណាមតែងតែស្នើកម្ពុជាបង្កើតលក្ខខណ្ឌអំណោយផលសម្រាប់សហគមន៍ជនជាតិវៀតណាមក្នុងប្រទេសកម្ពុជាដើម្បីដោះស្រាយជីវភាពរបស់ពួកគេដែលនេះគឺជាការរួមចំណែកដល់ការពង្រឹងទំនាក់ទំនងភៀកគីប្រទេសទាំងពីរ នៅខណៈពេលដែលអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកគមនីវៀតណាមកំពុងតែបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានេះផងដែរក្រុមប្រតិបត្តិការជំរុះនយោបាយកថាសិបអង្គហេតុនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានឃាត់ខ្លួនជនជាតិបរទេស14នាក់នៅក្នុងនោះមានជនជាតិវៀតណាម4នាក់ពីបាត់ប្រប្រាស់ឯកសារមិនត្រឹមត្រូវការចុះឃាត់ខ្លួននេះធ្វើឡើងនៅសិប្បកម្មឈើតាមបណ្ដោយផ្លូវលេខ417សង្កាត់បឹងត្របែកខណ្ឌចំការមូរីធានីភ
ឯកសារតាមនីតិវិធីច្បាប់ กระทรวงการเงินกัมพูชีนั้นกระทรวงอภิวัตสังคมไทยปรองเปรียงบังการมัชฌิมดลช่วยปลรอดรัฐช่วยปลรอดรัฐบาลไทยบรรยลสรอบจึงการหลึกล้างระบารอดมนตรีกระทรวงการเงินกัมพูชีเอาบังการมัชฌิมดลสำหรับปลรอด
ខ្មែរធ្វើការនៅប្រទេសថៃកិច្ចព្រមព្រៀងនេះបានធ្វើឡើងនៅខណៈដែលរដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសទាំងពីរបានជួបប្រជុំគ្នានៅក្នុងទីក្រុងបាងកកប្រទេសថៃកាលពីថ្ងៃទី20កក្កដាទីកញ្ញាជួនព័ត៌មាន កិច្ចប្រជុំស្ដីអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីបានចេញលទ្ធផលដោយភាគីទាំងពីរគ្រងនឹងបង្កើតមជ្ឈមណ្ឌលគាំពារពលករសម្រាប់ដោះជំនួយនៅពេលពលករខ្មែរជួបបញ្ហានេះបើតាមសារបង្ហោះនៅលើ មិនតែប៉ុណ្ណោះសូម្បីតែប្រពន្ធកូនដែលនាំទៅរស់នៅជាមួយលើទឹកដីបរទេសនោះក៏ត្រូវមានការទ្រទ្រង់ផ្ដល់សេវាអប់រំនិងសេវាសុខាភិបាលផងដែរជុំវិញនឹងបញ្ហាជីវភាពរស់នៅរបស់ប្រជាជនខ្មែរទៅធ្វើការនៅស្រុកគេនោះលោកអឹតសំហេងបានធ្វើការពិភាក្សាជាមួយរដ្ឋាភិបាលថៃដើម្បីរកវិធីជួយសម្រួលឲ្យពួកគេទៅរស់នៅក្នុងស្ថានភាពល្អប្រសើរជាងមុនហេតុដូច្នេះ កម្ពុជាបានស្នើឲ្យភាគីថៃមានការគ្រប់គ្រងនិងផ្ដល់ជំនួយបន្ថែមដល់ប្រជាពលរដ្ឋខ្មែរដោយបង្កើតឱ្យមានមជ្ឈមណ្ឌលពិគ្រោះយោបល់ណែនាំកុំឲ្យចាញ់បោកមេខ្យល់ហើយតាមរយៈមណ្ឌលនេះពលករដែលជាជនរងគ្រោះអាចត្រឡប់មកស្រុកកំណើតវិញដោយសារថ្មីៗនេះរដ្ឋាភិបាលថៃបានធ្វើការពង្រឹងយ៉ាងតឹងរ៉ឹងលើច្បាប់គ្រប់គ្រងពលករបរទេសហើយភាគីកម្ពុជាយល់ថាមជ្ឈមណ្ឌលគាំពារពលករនេះជាឱកាសរួមគ្នាដោះស
ក្រុមលក្ខថាប្រទេសទាំងពីរបានចុះអនុសារណៈយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការទ្វេភាគីដើម្បីលុបបំបាត់ការជួញដូរមនុស្សនិងការជួញជន់រងគ្រោះពីការជួញដូរកាលពីឆ្នាំ2019មកទល់នឹងពេលនេះពលករកម្ពុជាដែលបម្រើការងារនៅប្រទេសថៃមានចំនួនជាង1លាននាក់ក្នុងនោះប្រមាណ30ម៉ឺននាក់នៅមិនទាន់មានភាពស្របច្បាប់នៅឡើយទេ រដ្ឋបាលរាជធានីភ្នំពេញបានសម្រេចយកកំណត់ផ្លូវធំធំចំនួន15ទីភាពដើម្បីរៀបចំសណ្ដាប់ធ្នាប់ការសម្រេចនេះធ្វើឡើងដោយសារតែរដ្ឋបាលរាជធានីភ្នំពេញសង្កេតឃើញថាចំណុចផ្លូវនិងកំណត់ផ្លូវធំធំទាំងនោះត្រូវប្រជាពលរដ្ឋរំលោភយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខសណ្ដាប់ធ្នាប់និងធ្វើឲ្យស្ទះចរាចរណ៍ជាដើមគូជំរាបជូនថាកំណត់ផ្លូវធំធំចំ
ជាសំញាមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដាំនយោបាយពីកូរ៉េខាងជើងគ្មានរងគ្រោះអ្វីនោះទេហើយដោយសារតែអតនកម្មសេដ្ឋកិច្ចពីក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិតាមធនធានគេកណ្ដាលរបស់កូរ៉េខាងត្បូងទោះបីជាកូរ៉េខាងជើងរងក៏ដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រុងប្រៀបពីសហគមន៍អន្តរជាតិដែលសារតែកម្មវិធីផលិតអាវុធនុយក្លេអ៊ែរនិងមីស៊ីលបាលីស្ទិកប៉ុន្តែកូរ៉េខាងជើងនៅ
ដែលបន្តបន្តទៅលើកូរ៉េខាងជើងនៅក្នុងបំណងដាក់គំនិតឲ្យប្រទេសនេះលះបង់ចោលនៅមហិច្ឆតាផលិតអាវុធប្រឡាយលោកប៉ារ៉ាម៉ាណូក៏ប៉ុន្តែរបាយការណ៍ហើយនឹងការសិទ្ធិបង្កេតជាច្រើនបានបង្ហាញហើយថាតនកម្មសេដ្ឋកិច្ចរបស់សហគមន៍អន្តរជាតិកន្លងមកដែលដឹកនាំដោយអាមេរិកនឹងមានចូលរួមចំណែកដោយចិនផងដែរនោះគឺគ្មានប្រសិទ្ធភាពជាអធិបុលអាក្រក់ទៅលើសេដ្ឋកិច្ចរបស់ប្រទេសកុម្មុយនីស្តមួយនេះនោះទេជ
ឆ្នាំ2006កន្លងទៅបានស្គាល់កំណើនសេដ្ឋកិច្ចខ្លាំងប្រមាណ 3.6%ដែលជាកំណើនខ្ពស់មិនធ្លាប់មានចាប់តាំងពីឆ្នាំ1990ដល់ការសប្រាំបួនមកក្រុមជើងមិនដែលចេញផ្សាយទូលេខសេដ្ឋកិច្ចផ្លូវការរបស់ខ្លួននោះទេក៏ប៉ុន្តែធានាគារកណ្ដាលកូរ៉េខាងត្បូងអាចប៉ាន់ស្មានកំណើនសេដ្ឋកិច្ចរបស់កូរ៉េខាងជើងបានដោយពឹងផ្អែកទៅលើទូលេខដតដោយអង្គការរដ្ឋកូរ៉េខាងត្បូងហើយនឹងក្រុមហ៊ុនឯកជនកូរ៉េខា
ដែលបានមកពីការកើនឡើងនៃការផលិតឧស្សាហកម្មធនធ្ងន់ឧស្សាហកម្មគីមីនៅក្នុងស្រុកហើយនឹងការនាំចេញនៅវត្ថុធាតុរ៉ែទៅក្រៅប្រទេស ឧទាហរណ៍ផលិតកម្មរ៉ែកូរ៉េខាងជើងដែលតំណាងឲ្យ 12.6% នៃផលិតផលនៅក្នុងស្រុកស្រុកនោះគឺបានកើនឡើង ប្រមាណ 8.4% នៅឆ្នាំ 2016
ជារួមចិនត្រូវបានគេមើលឃើញថានៅតែជាទីពំនាក់អាស្រ័យសេដ្ឋកិច្ចដ៏សំខាន់របស់កូរ៉េខាងជើងត្រឹមថាទោះជាចិនបានសម្រេចឈប់ទិញនាំចូលនៅក្នុងថ្មពីកូរ៉េខាងជើងនៅក្នុងក្របខ័ណ្ឌនៃការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អង្គការសហប្រជាជាតិក្តីក៏ប៉ុន្តែចិននៅតែបន្តទិញនាំចូលនៅវត្ថុធាតុដើមរ៉ែដែកពីកូរ៉េខាងជើងផ្ទុយទៅវិញកូរ៉េខាងជើងនាំចូលនៅប្រេងសម្រាប់ប្រើប្រាស់ជាថាមពលនៅក្នុ
ដែលមានការរីកចម្រើនខ្លាំងនៅក្នុងប្រទេសកម្ពុជាគឺដោយមកពីនយោបាយសេរីភាពវិនិយោគកម្មអនុគ្រោះយោបយល់ពីរដ្ឋាភិបាលទៅលើការផ្ដួចផ្ដើមគំនិតរបស់ក្រុមហ៊ុនឯកជនហើយនឹងការរីកសាយភាយនៃក្រុមហ៊ុនសក្តិទុយតូចដែលធ្វើចំនួនទៅលើចំណេញអាហារហើយនឹងផលិតផលនាំចូលមកពីប្រទេសចិន នៅជំនាញជាច្រើនបានវិលំដែលថានយោបាយសេរីភាពវិនិយោគកម្មដែលចាប់ដើមកម្រិតមានក្នុងប្រទេសកូមីកូរ៉េខាងជើងនោះនឹងអាចជំរុញឲ្យវិស័យឯកជនកូរ៉េខាងជើងមានទំនួលតំណាងឲ្យពី 25អញ្ញាធិបបានចាប់ខ្លួនមនុស្សមួយរយចិត្តសបីនាក់លោកអ៊ីសាយ៉ាមេឌីណាជាមន្ត្រីអង្គការសហប្រជាជាតិនៅក្នុងបេសកកម្មនៅវេនេស៊ុយឡាបានលាចុះពីតំណែងដើម្បីបរិហារការបង្ក្រាបហិង្សារបស់រដ្ឋាភិបាលការតវ៉ាជិតបួនខែមកនេះបានធ្វើឲ្យមនុស្សស្លាប់96នាក់និងរាប់រយនាក់ត្រូវបានអញ្ញាធិបចាប់ខ្លួនជំវិញព័ត៌មាននេះយើងនឹងត្រឡប់មកលម្អិតជាមួយនឹងព្រំសិនសូលីណានៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ
ដែលបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីសម្ដែងការព្រួយបារម្ភរបស់ខ្លួនជុំវិញការស្លាប់មនុស្សនៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនដែលចាប់អនុវត្តឡើងដោយប្រធានាធិបតីហ្វីលីពីនឌូទេតេអ្នកនាំពាក្យរបស់រដ្ឋាភិបាលហ្វីលីពីនវិញបានប្រកាសតវ៉ាទាមទារឲ្យសហគមន៍អឺរ៉ុបនិងអាមេរិកទទួលស្គាល់ពីចំណុចវិជ្ជមាននៃយុទ្ធនាការប្រឆាំងគ្រឿងញៀនដែលតាមពិតបានទទួលការគាំទ្រខ្លាំងពីប្រជាជននៅក្នុងស្រុកហ្វ
ដែលមានការសម្លាប់ឧក្រិដ្ឋជនគ្រឿងញៀនរាប់ម៉ឺនអ្នកគឺដើម្បីបង្ការជីវៀនកុំឲ្យហ្វីលីពីនខ្លាយជាប្រទេសជនដូកប្រប្រាស់គ្រឿងញៀនតាំងពីពេលមកប្រទេសហ្វីលីពីនបានអង្គថាមនុស្សជាង 2លេខមនុស្សស្លាប់នៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់រដ្ឋាភិបាលហ្វីលីពីនគឺមានច្រើនជាង2លេខដែលផ្ដល់ដល់ប៉ូលីសពីប្រថានៅមានមនុស្សរាប់ពាន់អ្នកផ្សេងទៀតដែលប៉ូលីសចាត់ទុកជាអ្នកប្រព្រឹត្តតាមញៀននោះត្រូវបានជន់បិទមុខលួចបាញ់សម្លាប់ផងដែរនៅតាមផ្លូវនៅហ្វីលីពីនការបាញ់សម្លាប់មនុស្សក្រៅច្បាប់នៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់រដ្ឋាភិបាលហ្វីលីពីននេះគឺជាក្តីកង្វល់ខ្លា
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាជនខ្មែរក្នុងការបង្រួបបង្រួមនិងការពារសិទ្ធិមនុស្សវិញយើងស្ដាប់ឈៀងបូផាសេចក្តីថ្លែងការណ៍របស់សមាជិកសភារបនេះគឺធ្វើឡើងនៅក្រៅគណៈប្រតិភូសមាជិកសភារបបួនរូបមកពីប្រទេសស្វីសអែតហង់គ្រីអូទ្រីសហើយនិងដាណាម៉ាបានធ្វើដំណើរទៅហ្វីលីពីននៅសប្តាហ៍នេះសង្គ្រាមមហោឈាមប្រឆាំងក្រុមគ្រឿងញៀននៅហ្វីលីពីននេះត្រូវបានគេលើកយកទៅនិយាយផងដែរនៅគណៈកម្មការការពារសិទ្ធិមនុស្សរបស់ប្រសិទ្ធិអាមេរិក នៅថ្ងៃប្រហែលម្សិលមិញក្រុមអ្នកការពារសិទ្ធិមនុស្សបានយាយប្រាប់សមាជិកសភាអាមេរិកថាមនុស្សប្រមាណ7000នាក់ត្រូវបានគេសម្លាប់នៅក្នុងយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកឌុយតេតេនៅហ្វីលីពីនសម្រាប់ក្រុមអ្នកការពារសិទ្ធិមនុស្សលោកឌុយតេតេហើយនិងប៉ូលីសហ្វីលីពីនអាចកំពុងតែប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអ្នកនាំពាក្យរបស់លោកប្រធានរដ្ឋដីឌុយតេតេបានយាយនៅថ្ងៃសុក្រនេះថារដ្ឋហើយនិ
ដែលរដ្ឋាភិបាលចាត់ទុកថាជាចៅក្រមចំណាក់គុតដែលអាចវិនិច្ឆ័យហើយនឹងបានផ្ដល់សិទ្ធិឲ្យប្រធានាធិបតីធ្វើសង្គ្រាមប្រឆាំងទៅនឹងក្រុមគ្រឿងញៀននៅហ្វីលីពីន ចំណែកគ្រូរិនជួយដីកម្រិត 6.9 លើកោះគោរបស់ក្រិចនៅព្រឹកថ្ងៃសុក្រនេះបានសម្លាប់មនុស្ស 2 នាក់និងអ្នករងរបួស ជាង 100 នាក់
Artificial ឬអាធីវីស៊ុលអ៊ីនធែលលីជិនដែលធ្លាប់តែនាំមកដោយសហរដ្ឋអាមេរិកតាមទួលេខផ្ដាល់ដោយក្រុមប្រឹក្សារដ្ឋជនក្រុងប៉េកាំងបានត្រៀមថវិកាប្រមាណ50ពាន់លានដុល្លារសម្រាប់អភិវឌ្ឍវិស័យនេះពីពេលនេះរហូតដល់ឆ្នាំ2028ប្រាំ Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាទីនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនអ្នកសឹងភារៈនៅថ្ងៃនេះភារៈបានសំភារលោកជាវុនរិទ្ធលោកលើកឡើងថាករណីគ្រោះថ្នាក់ចរាចរណ៍លើកម្មកតថយចុះក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរាគមន៍ពីព្រំសឿនសូលីណានាទីបាត់យកការរបស់យើងនៅថ្ងៃនេះអំណវិនយាយពីដាល់
ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបរិញ្ញអន្តរជាតិនៅថ្ងៃនេះគឺលោកជាវុនរិទ្ធប្រធានការិយាល័យគោលនយោបាយនិងជាអ្នកនាំពាក្យនៃបេឡាជាតិរបបសន្តិសុខសង្គមបសស.ឆ្លើយនឹងសំណួររបស់សឿងភារៈលោកវុនរិទ្ធថាករណីគ្រោះថ្នាក់ចរាចរណ៍លើកម្មកនៅក្នុងឆមីទី1ឆ្នាំ2017ថយចុះប្រៀបធៀបនឹងរយៈពេល1ឆមីដូចគ្នាកាលពីឆ្នាំ2016លោកបន្ថែមថានៅក្នុង1ឆ្នាំ1ឆ្នាំបសស.បានចំណាយប្រាក់ប្រមាណ2លានដុ
ងលោកជាបុណ្យរិទ្ធលោកលោកស្រីនិនកញ្ញាដោយលោកនាងបានជៀបស្រាប់ហើយថាថ្មីថ្មីនេះករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងលើរថយន្តដឹកកម្មកររោងចក្រគឺជាបញ្ហាមួយដែលសហជីពកម្មករមួយចំនួនតែងតែលើកឡើងហើយចង់ដឹងថាតើរយៈពេល6ខែដើមឆ្នាំ2017នេះករណីគ្រោះថ្នាក់ចរាចរណ៍លើរថយន្តដឹកកម្មករថយចុះឬយ៉ាងណាខ្ញុំបានជួបសម្ភាសលោកជាបុណ្យរិទ្ធខ្ញុំសូមជួយសួរលោកជាបុណ្យរិទ្ធបាទបាទសូមជំរាបសួរបាទបាទអរគុណលោកដែលបានផ្ដល់បទសម្ភាសដល់វិទ្យុបរាំងអន្តរជាតិ RFI នៅថ្ងៃនេះលោកជាបុណ្យរិទ្ធមុននឹងឈានដល់ការជជែកគ្នាពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងលើកម្មករខ្ញុំចង់ដឹងថាតើរយៈពេលមួយឆមាសមកនេះបសសបានធ្វើសកម្មភាពអ្វីខ្លះឬក៏វិវត្តខ្លួនដល់ណាហើយបាទបាទខ្ញុំសូមជំរាបជូនថាពាក់ព័ន្ធទៅនឹងសុវត្ថិភាពចរាចរណ៍របស់បងប្អូនកម្មករកម្មការនេះគឺរាជរដ្ឋាភិបាលយើងបានយកចិត្តទុកដាក់ជាខ្លាំងហើយជាពិសេសគឺក្រសួងការងារនិងបណ្ដុះបណ្ដាលជីវៈក្រសួងមហាផ្ទៃនិងក្រសួងសាធារណការខ្ញុំសូមជម្រាបជូនថាដូចជាករណីព្រឹកមិញនេះគឺមានបាតុភូតគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅឡានដឹកកម្មករកម្មការនេះគឺបណ្ដាលមកពីការវ៉ាជែងដោយប្រតិបត្តិឋានហើយគួបសំទៅនឹងអ្នកបើកបរហ្នឹងគាត់ត្រូវនឹងទិញឡានថ្មីហើយគាត់ត្រូវតែរៀនបើកបរទេអញ្ចឹងបានគឺមានបញ្ហាកើតឡើងហើយជាមួយគ្នានេះខ្ញុំសូមជម្រាបជូនថាស្ថានភាពនៃបញ្ហាគ្រោះថ្នាក់ចរាចរណ៍មកលើបងប្អូនកម្មករយុវជនយើងមានការថយចុះបើយើងគិតពីឆ្នាំ2016នៅឆមីទី1ករណីគ្រោះថ្នាក់ចរាចរណ៍មកលើកម្មករមានចំនួន2260ករណីហើយបណ្ដាលឲ្យបងប្អូនកម្មករស្លាប់42នាក់របួសធ្ងន់412នាក់និងរបួសស្រាល2395នាក់ដែលសម្រាប់ឆមីទី1ឆ្នាំ2017នេះករណីកើតឡើងគ្រោះថ្នាក់ចរាចរណ៍មកលើបងប្អូនកម្មករយើងគឺមាន1139ករណីស្លាប់25នាក់ហើយរបួសធ្ងន់208នាក់និងរបួសស្រាល1370នាក់បើប្រៀបធៀបនឹងឆមីទី1ឆ្នាំ2016និងឆមីទី1ឆ្នាំ2017ករណីគ្រោះថ្នាក់ចរាចរណ៍នេះមានការថយចុះចំនួន1121ករណីហើយបណ្ដាលឲ្យកម្មករស្លាប់គឺថយចុះ17នាក់របួសធ្ងន់ថយចុះ204នាក់
នៅរបួសស្រាលខុសចុះ125 25កំណែបាទខ្ញុំសូមជម្រាបជូនថានេះគឺជាយន្តការរបស់រដ្ឋាភិបាលហើយជាពិសេសគឺក្រសួងការងារបានហាក់ការជាមួយនឹងអគ្គស្នងការនគរបាលជាតិហើយនឹងអគ្គនាយកដ្ឋានដឹកជូនក្នុងការងាររបស់បសុសដែលយើងបានធ្វើផ្ទាល់គឺយើងបានចុះទៅ ទីមួយយើងចោះទៅសបតាយអំពីច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកទៅដល់បងប្អូនកម្មករការនេះទៅនៅនឹងមូលដ្ឋានរោងចក្រផ្ទាល់តែម្ដងទី2យើងបានចោះទៅសបតាយអំពីច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកទៅដល់អ្នកបើកបរតកម្មករហើយទី3យើងចោះទៅប្រឡងផ្ដល់ប័ណ្ណបើកបរជូនដល់អ្នកបើកបរតកម្មករដែលមានប័ណ្ណបើកបរហើយទី4យើងចោះទៅប្រឡងផ្ដល់ប័ណ្ណបើកបរដល់អ្នកបើកបរតកម្មករដែលមានប័ណ្ណបើកបរប៉ុន្តែមិនស្របមិនទាន់ស្រប
thiên crom đầm nang cam có con phu bục lất đã chìm mùi than đã bây giờ con minh ca sọc sai bẩn to từ đó bong bốn cam con dù chật dương khi của mũi dương sọc sai nơi nhẹ nghe sừng cua và thấm và bây dương và đo phải đá và cái nhẹ nghe sừng cua và thấm là tam rung chắc có đôi chia là tam rồi chuyển tập cam có là bây thôi chẳng nãy là tôi đã có chú một bát về hai cá láng quạt chết thì thiên là cá con cá chui sừng cua cam có rồi rút phát vị trí đất có chia thì cá là thiệp giúp sông chụp nhớ chun thè thay bất đề nghiên cá thôi chốc cua con sừng cua là bây giờ cái tới khá vì thôi chốc chọn bạn tay luôn cua nặng vì cá lừa bom ôn cam có dù chật dương dương chi bị chết à lời đi bởi vậy thì lan đất cam có để vừa ở bom ôn cam có dưới nghiên cá thôi chốc tới xa thì mỗi cứ ví dụ thay là có ba trả cho đập nó ra thì nặng thì cứ dùng hạt tấy rồi đôi chia thì dụ than đằng chun và phơi khô chuẩn mùi đằng khang đi la chiết và bóp xong thì xong phần cúng dự ban sáng ca kia thì mùi dương trút bình đất cô đại đàn tỷ như này tham bốn đằng đất cam có trên tới nhưng trút bình đất thì mùi ham chi lơ từ bồ thì khi ham cho tông rồi dinh rồi dùng thì bây dương mình ăn ở nhà ở quốc đặt tục lơ tia tê chân ban dương ban cắt và phôi chỉ cho đâu được vào nhà cả đằng chún hay cả trút bình đất từ lơ ai ta để cho cùng luôn rồi bóp nhẹ bóp đất cam có ha ai cái xác cũng có thể miễn ai cái xác cục quan ai cái xác có thể giúp cục quan tập với bà con tập cam cò ở mũi bên tiết của dương ban sọc sai đẹp con tập đang bong bốn cam cò để quạt cụt nét nơi tây quạt phơi tập ná tuột phơi ca cái đấy tập lót thì phơi ca cái đấy ao chở cụt nét chia cụt nét càng nhiệt đây bo tổ so chỉ nét tuôn chốc nó sai từ lơ sầm nón cụt nét càng nhiệt đôi chỉ ca tuột tuột sầm nón sai chia ba tầm thì phết đôi chỉ pro tra ốp thầm chỉ trong đó là cầm cụt nét và chuẩn nó cua giang nam anh chuẩn đông cua đại tử rong cua đại quân hạ giả cho quát miên sức đặc biệt và đăng từ nhà bạc bò đã cầm có để vừa quát bằng có ở miền đồng bút nam và đôi giày vừa quát miền ca được tiếp được nhé nhưng có ban trùng rồi có ban sọc tai ao nhà bạc bò đã cầm có nắng từ miền ca từ vùng tây lứa nhà phơi tầm nào chìm sách bom phun cầm có dừng trong dòng nói chàng đi hai đại dương tai ta cũng rừng nơi ca ăn vọt bạc hay dương châu ru mà ăn vọt bạc học ní vừa miền ca cắt phần thoi dòng pi atra quân hạ giả cho mình lứa bom phun cầm có dù chật dừng ในครั้งต่อมีที่ปีชั้นปีปอนด์ดอมเฟอร์นี่คือกรมการเงินสวัสดิ์ที่จะเอาโชคเลิกโกงสำหรับกองปีคำโคนอยู่จุดแต่ยังบ้านทางการอยู่มือสมัครกันแบบป้อนยังหนึ่งโชคสอบสายจะรอบอมปูนคำโคนยังชีพเช็คยังจุ่มรุ่นเอาจากมือสวัสดิ์ที่ประจำใจเรายังพินิจเคยแชร์รอการคุณทางจะเอาโชคชีพเช็คคือชิมโตดับดองแต่มีการระบุขบาร์ทุกเตะครั้งเราหดดอสลักเตะครั้งเพื่อเอาควอดมีการระพีดคือบรรดาหมอปีเหมือนเปล่าประมือสมัครที่แบบบ้านจำใจ ไอ้กตานี่คือยังนั่งจุ่มรถย้อยบองปูนคำก่อยืงเพื่ออย่างนั้นเนี่ยชิมโต้แต่เนี่ยรวมลำหน้าอะไรแต่มีมุสบัตรพิบจำใบกาปีอายุชีวิตบักกวดไปบักลูกชิบบนรถมูลค่าเอาไว้ได้แต่บรรดาเรามีครูธนาจราจรการเรือรถยนต์ดับกรรมก่อไปครูธนาจะเรือรถยนต์ดับกรรมก่อนั่งเรียนเงินกับตาใบกับตาที่มุ้ยคือกับตาเนี่ยบักโบยังนั่งไปแต่เนี่ยบักโบก็เช็คฉบับจราจร กฎบางบ่อเราเรียนการโยกโยกการชี้ไตรเงินเติบโตเงินจีโตโครงการบางบ่อให้กฎบางโจเรียนกฎบางเรียนให้กฎเช็คกฎปลองโจกฎเงินบางบางบ่อโดยใช้ในเพื่อได้กฎเงินจำเนตดังกฎเงินกลุ่มรัฐจำเนียงให้การบางบ่อประกอบสลายคุณสมบัติเงินเงินการกลุ่มนักจราจรเงินการถอยจบสมัติปีคือการยืนยันการยืนยันนี่คือท่าเราโคตรมาดาวปีนี้โกอยู่ใบระบอบรีรัฐบาลใบชิมเทคโกอยู่ใบประเทศวิสวัตเกียรติจราจรเพลโก ก็โดยเชี่ยขณะทำการชี้สวัสดิ์เพื่อจราจรเพลิงกุ๊กแต่มีสัมปทานโอเคลูกบ้านจุ่มรุ่นเอามีการปรับดูรถยนต์ตัดตุ่มนิ่งมาประปรารถยนต์ติดจ่อหรือรถยนต์ดังแง่ดำนาที่เราอิมินการทอยจ่อของปีปัญหาขุดหนักการลังกระตาที่ใบคือกระตาปัญหาเพลิงนอปัญหาเพลิงที่ตัวที่คือทางยังเหตุการณ์ดังนั้นส่วนเป็นแหล่งนั้นอ้อภาษาในการใบโบก็มีการยุบยลนิจรอนจังไฮจีกระตาไปในไฮได้
ធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍មកលើបងប្អូនកម្មករយើងមានការស្រុចចុះបាទសូមអរគុណបាទឥឡូវជាបន្ទាត់មួយវិញទៀតដូចលោកបានលើកឡើងខាងដើមអំបញ្ញមិញអញ្ចឹងគឺមានការហាមប្រាមមិនឲ្យម្ចាស់រថយន្តដែលដឹកកម្មករហ្នឹងដឹកលើសចំណុះទេប៉ុន្តែជាក់ស្ដែងគឺតាមខេត្តមួយចំនួនដូចជានៅក្នុងខេត្តតាកែវរថយន្តដឹកកម្មករនោះចាក់មួយចំនួនហ្នឹងគឺនៅតែបន្តដឹកលើសមានអ្នកខ្លះពីជាង ជាគោលការណ៍យើងបានដាក់កម្រិតជាពិសេសគឺយើងបានទួលពិនិត្យនៅលើផ្លូវថ្នល់ប៉ុន្តែនៅមានបងប្អូនកម្មករមួយចំនួនដែលគាត់មានការផ្ទុកលើសនេះគឺចេះនៅពេលដែលគោលដៅដើមទីគាត់បានដាក់បងប្អូនកម្មករចូលទៅក្នុងរថយន្តហើយប៉ុន្តែដល់ពេលផុតពីសមត្ថកិច្ចគាត់ក៏បានឲ្យបងប្អូនកម្មករហ្នឹងអាចមានពីលើខ្លះឬមួយពីក្រោយខ្លះវាមានតិចតួចប៉ុន្តែត្រង់ចំណុចនេះយើងនៅតែចាត់វិធានការយ៉ាងតឹងរ៉ឹងទៅ បងប្អូនកម្មករអ្នកបើកបរដែលគាត់ល្មើសទៅនឹងបញ្ញាដែលយើងបានកំណត់នេះហើយយ៉ាងណាមិញខាងរដ្ឋបាលរួមចាក់ក៏ដូចជាខាងនយោជៈក៏គាត់បានហាមប្រាមទៅដល់អ្នកបើកបរនៅកម្មករគិតយ៉ាងណាអំពីសុវត្ថិភាពអញ្ចឹងបើសិនជាគាត់យករថយន្តនឹងទៅដឹកកម្មករទី1អ្នកបើកបរនឹងត្រូវមានប័ណ្ណបើកបរហើយទី2រថយន្តគាត់នឹងត្រូវតែសមរម្យទៅមិនជានីសុវត្ថិភាពដល់បងប្អូនកម្មករយើងបើសិនជាមានបញ្ហាកើតឡើងឧទាហរណ៍ទៅគាត់មានប្រ
ថាអ្នកដែលគាត់រងគ្រោះធ្ងន់ឬក៏អ្នកដែលគាត់បាត់បង់ជីវិតនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តដឹកកម្មកររួមចាក់ហ្នឹងថាតើគាត់បានទទួលសំណងបែបណាដែរបាទពាក់ព័ន្ធទៅនឹងសំណងរបស់ជនរងគ្រោះនេះមានពីរករណីករណីទី1គាត់ទទួលបាននៅគោលរបបសន្តិសុខសង្គមពីបសដែលមានចែងនៅក្នុងច្បាប់ក៏ដូចជាប្រកាសដែលបានកំណត់អំពីអត្ថប្រយោជន៍ជាច្រើនជូនដល់ពួកគាត់ទី1គឺ ផ្ដល់លុយនៃការដឹកជញ្ជូនជនរងគ្រោះពីកន្លែងកើតហេតុទៅទីពេទ្យទី2យើងផ្ដល់នៅសេវាសង្គ្រោះបន្ទាន់ទី3យើងផ្ដល់នៅប្រាក់ឧបត្ថម្ភប្រចាំថ្ងៃជូនដល់ពួកគាត់ទី4យើងផ្ដល់នៅថ្លៃព្យាបាលរហូតដល់ជាសះស្បើយទី5យើងផ្ដល់នៅប្រាក់ឧបត្ថម្ភសម្រាប់អ្នកមើលថែរបស់ជនរងគ្រោះទី6គឺយើងផ្ដល់នៅសម្ភារៈឧបករណ៍ដៃជើងទៅបរិមិត្តទៅទេរុញទៅច្រកទី7យើងផ្ដល់នៅជំនាញបណ្ដុះបណ្ដាលវិជ
ក្នុងមូលដ្ឋានយើងផ្ដល់នៅជំនាញប្រដៅប្រដាប់ជីវិតហើយក៏គូផ្សំទៅនឹងប្រាក់ឧបត្ថម្ភប្រចាំខែជូនដល់ពួកគាត់ផងដែរឥឡូវខ្ញុំបងប្អូនខាងអង្គរយើងដែលគ្រោះថ្នាក់ចរាចរណ៍ដោយស្លាប់បណ្ដាលឲ្យស្លាប់ទី 1 យើងផ្ដល់ប្រាក់ឧបត្ថម្ភដើម្បីចិញ្ចឹមកូនរហូតដល់អាយុ20ឆ្នាំបើកូននៅរៀនឬមួយក៏មានជំងឺយើងផ្ដល់ថាអាយុ20ឆ្នាំហើយទី 5 យើងផ្ដល់នៅប្រាក់ឧបត្ថម្ភសម្រាប់ចិញ្ចឹមជនចាស់ជរានៅក្នុងបន្ទុកតរបស់ជនរងគ្រោះដូចជាឪពុកម្ដាយឬមួយក៏ជីដូនជីដើមដែលគាត់រស់នៅដោយសារបងប្អូនកម្មករយើងបាទនៅសល់សំណួរចុងក្រោយមួយទៀតសម្រាប់លោកជីបណ្ឌិតថាតើបច្ចុប្បន្ននេះតាមានកម្មករឬក៏រោងចក្រប្
ពីតាំងពីឆ្នាំ2007រហូតដល់ឆ្នាំ2019នេះគឺមានរយៈពេលដល់ឆ្នាំហើយរោងចក្រសាំងគ្រឹះឬខានមានរហូតដល់ជាង8000ហើយមានកម្មករយល់ចិត្តរហូតដល់មកលាន2 ផ្ដល់នៅសំណងនៃគ្រោះថ្នាក់ការងារមានដូចជាការទូទាត់ថ្លៃព្យាបាលរហូតដល់ជាសះស្បើយហើយនឹងប្រាក់ឧបត្ថម្ភផ្សេងៗសម្រាប់ជូនតរជនរងគ្រោះផ្ទាល់និងគ្រួសាររបស់ជនរងគ្រោះបាទអរគុណដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយលោកជាបណ្ឌិតតាប៉ុណ្ណេះសិនសូមជ័យជូនមិត្តអ្នកស្ដាប់ថាលោកជាបណ្ឌិតគឺជាប្រធានការិយាល័យគុណនយោបាយនិងជាអ្នកនាំពាក្យនៃបេឡាជាតិរបស់សន្តិសុខសង្គមខ
ដែលមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូបីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើជូនគុយទាវនិងកាហ្វេឈ្ងុយឆ្ងាញ់ពីព្រឹកទល់ល្ងាចផាកាហ្វេជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នក
ដែលមានចំនួនប្រជាជនប្រមាណ 1.5 លាននាក់សានូហ្វីជាក្រុមហ៊ុនអោសត់ឈិនមូគេនៅប្រទេសបារាំងផ្ដល់ជូននៅដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង 20 ឆ្នាំមកហើយសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិញជូជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈិនមូគេនឹងមានតែមួយគត់នៅកម្ពុជានិងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ 012-588-130 និង 012-589-246 នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីមនុស្សស្លាប់ពីរនាក់នៅក្នុងបាតកម្មតវ៉ានៅវេនេស៊ុយឡាមន្ត្រីអង្គការសហប្រជាជាតិលាលែងពីដំណែងជំវិញព័ត៌មាននេះយើងមានបាទអន្តរាគមពីព្រំសិនសូលីណាជម្រាបសួរសូលីណាជម្រាបសួរសផាន់ សូលីណាស្ថានភាពនៅវេនេស៊ុយឡាកាន់តែដុនដាពីមួយថ្ងៃទៅមួយថ្ងៃហើយលោកប្រធាននាយកដ្ឋបតីម៉ាឌូរ៉ូនៅតែរឹងរូសចំពោះមុខចលនាបាតកម្មឯក្រុមប្រឆាំងក៏ដូចគ្នានៅតែបន្តការតវ៉ាទៀតហើយអ្វីបានជាក្រុមប្រឆាំងនៅតែសម្រុកតវ៉ាដូចនេះសូលីណា ក្រុមប្រឆាំងសម្រុកចលនាតវ៉ាជាពិសេសគឺនៅថ្ងៃព្រហស្បតិ៍នេះតែម្ដងដោយសារថានៅថ្ងៃ30កក្កដាខាងមុខនេះគឺមិនដល់10ថ្ងៃទេទេសភ័ណ្ឌនឹងមានការបោះឆ្នោតជ្រើសរើសសមាជិកសភាធម្មនុញ្ញ 614សភានេះគឺដើម្បីចូលរួមសរសេររដ្ឋធម្មនុញ្ញឡើងវិញទិសដៅចម្បងនៃបាតកម្មនៅវេនេស៊ុយឡាគឺដើម្បីដាក់សម្ពាធប្រធានាធិបតីមិនឲ្យសម្រេចគម្រោងរដ្ឋធម្មនុញ្ញនិងទាមទារឲ្យមានការរៀបចំការបោះឆ្នោតមុ
ចាសូលីណាប្រជាប្រិយភាពរបស់លោកម៉ាឌូរ៉ូធ្លាក់ចុះ
ប៉ុន្តែម្សិលមិញនេះក៏មានមនុស្សជាច្រើនបានបន្តការធ្វើការធម្មតារកស៊ីធម្មតាដោយមិនបានទទួលរួមការតវ៉ាតាមការអំពាវនាវរបស់ក្រុមប្រឆាំងនោះទេអ្នកដែលបានចូលរួមចលនាតវ៉ាម្សិលមិញច្រើនតែជាបុគ្គលិកស្ថាប័នរដ្ឋបែបយ៉ាងបុគ្គលិកក្រុមហ៊ុនប្រេងជាតិវេនេស៊ុយឡាដែលហៅកាត់ថាPDVSA ពួកគេមិនហ៊ានទៅតវ៉ាប្រហែលដោយសារបារម្ភខ្លាចត្រូវចវាយនេះបញ្ចេញពីការងារសូមបញ្ជាក់ថាប្រធានាធិបតីម៉ាឌីរ៉
ឆ្នាំ2003កាលនោះក្រុមប្រឆាំងអំពាវនាវឲ្យតវ៉ាប្រឆាំងអតីតប្រធាននាយដ្ឋបណ្ឌិតអ៊ីហ្គូ ឆាវេស អគុណ សូលីណា ចំពោះ បាត អន្តរកម្ម នៅថ្ងៃ នេះ បត យូហ្គា Cambodia in Pel Pachabani, Terakemel Kuin Tamin, Propopadal Podamin Chiran Al Porot. May be shoot to Rutoka side or hold our Facebook. The Knuchum Nama show by subside Podamin Tang Ani, Clapporot Chur, Clacko, Pokotman Chur, Hai, Mantrapra, Mantesanatit. Never pit in you by Tasamini, Dalpel, Dal Porotin Vinichai Podamin, but Nungman Pet High. That the Tennis of Machines about your car about 11. Upche, young Patama. Mean Baki, Janki, I'm a Janga. ចំណាមេសប៊ុកនឹងវាមិនអាចជាការពិតក៏មានដែរប្រហែលជាលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិទាំងអស់សិតតែប្រើប្រាស់បណ្ដាញសង្គមFacebook ក៏ប៉ុន្តែស្ត្រីមេផ្ទះម្នាក់ដែលមានលំនៅឋាននៅក្នុងខេត្តកំពតលំនៅឋានរបស់គាត់នៅមិនឆ្ងាយពីទីប្រជុំជនប៉ុន្មាននោះទេគាត់មិនប្រើបណ្ដាញសង្គមFacebook នេះទេគាត់ជាពលរដ្ឋដែលចូលចិត្តតាមដានព័ត៌មានម្នាក់ព័ត៌មានសង្គមព័ត៌មាននយោបាយគឺគាត់ចូលចិត្តទាំងអស់ ตัวแต่กอดมันโจจิตมันชื่อหรือปรมีนได้เกะบังฮอตามันได้สังคุ้มเฟซบุ๊กเฟซบุ๊กนั่งเวียมันกาปัจจุบันนะถ้ากลางไอ้ดำตกอ้างก็มันตอนสลับไปนะฝั่งฮอตเฟซบุ๊กมาทำสลับก็ตอนทางบ้านหมาไงบางก็สลับนั่งสลับเตยโดยจิตตุ่มเนืองมันยางได้ในเรือบรรดาสังคุ้มนี้คือกาปัจจุบันเมียนปรมีนจำรอปรมีนปัจปรมีนคลาสก็มันปัจหายปรมีนมันปัจตุ่มเนืองจิมีนจราอันติดพองโดยเช่นหายบ้านจีเนียจุ่มเนียงทางปรมีนเนี่ยคลอมือสังคุ้มตายแต่ทวีกาอัมเป
ពីការបញ្ចេញមតិនិងការផ្សព្វផ្សាយព័ត៌មាននៅតាមបណ្ដាញសង្គមនេះបានធ្វើឲ្យពលរដ្ឋមួយចំនួនត្រូវរងការចោទប្រកាន់និងចាប់ខ្លួនពីការប្រើប្រាស់បណ្ដាញសង្គមធ្វើឲ្យប៉ះពាល់សិទ្ធិអ្នកដទៃជាដើមនោះ អ្នកវិភាគនយោបាយសង្គមនៅកម្ពុជាម្នាក់លោកសូចន្ទាបានអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្ននៅក្នុងការប្រើប្រាស់បណ្ដាញសង្គម Facebook នេះអញ្ចឹងដើម្បីជៀសវាងនៅបញ្ហាផ្សេងៗនោះជាប្រវត្តិជាផ្សេងអ្នកប្រើបណ្ដាញសង្គមមិនជាដើមនឹងត្រូវពិនិត្យមើលប្រភពដែលជាក់លាក់មានន័យថាប្រភពនោះមកពីវេបសាយណាមួយវេបសាយនោះល្បីទេជាថាព័ត៌មានដែលល្បីដែលមានវិជ្ជាជីវៈត្រឹមត្រូវទេហ្នឹងទីមួយប្រភពហ៎ ទី2មុននឹងធ្វើការសម្រេចចិត្តគួរតែធ្វើការពិនិត្យទៀងទាត់ពីប្រភពព័ត៌មាននៅសារព័ត៌មានផ្សេងៗទៀតតាមមានចុកខ្សែព័ត៌មាននេះដែរទេចំណុចទី3សូមកុំធ្វើការវាតម្លៃដោយឈរទៅលើគោលការណ៍មិនឯករាជ្យមានន័យថាដោយឈរលើគោលការណ៍លំអៀងទីហោបើសិនជាបុគ្គលមួយក៏មាននេការទៅក្របអនុយោបាយណាមួយ ក៏ចង់ដែលវាតម្លៃនឹងមានលក្ខណៈជាបុរេនិឆ័យជាមុនមានន័យថាការសម្រេចចិត្តជាមុនមិនទាន់បានធ្វើការវិភាគឆ្លងឆ្លៃនោះបាទទោះយ៉ាងណាលោកសូចន្ទានិយាយថាព័ត៌មានមានសារៈសំខាន់ណាស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់ពលរដ្ឋមិនថាជាព័ត៌មាននយោបាយនោះទេពលរដ្ឋត្រូវការព័ត៌មានខាងសេដ្ឋកិច្ចសង្គមដើម្បីធ្វើការសម្រេចចិត្តឲ្យបានល្អប្រសើរនៅក្នុងការរស់នៅរបស់ពួកគាត់ ព័ត៌មានដែលត្រឹមត្រូវព័ត៌មានឯករាជ្យនឹងជាមធ្យោបាយជាឧបករណ៍មួយដែលធ្វើឲ្យប្រជាពលរដ្ឋនៅប្រទេសជាតិតៃទទួលបាននៅអ្វីដែលជាព័ត៌មានពិតហើយអាច
ហើយមុននឹងធ្វើការសម្រេចចិត្តអីផ្សេងៗនោះនៅពេលសួរថាតើមានព័ត៌មានលក្ខណៈឯករាជ្យបណ្ដាញព័ត៌មានដែលមានវិជ្ជាជីវៈផ្ដល់ព័ត៌មានសម្រាប់ការពិចារណាផ្ដល់ព័ត៌មានសម្រាប់ចំណេះដឹងដល់ប្រជាជនមានច្រើនទេនៅកម្ពុជាបច្ចុប្បន្នបើតាមអ្នកតាមដានស្ថានភាពនយោបាយលោកសូចន្ទាលោកបានមើលឃើញថាទីឃើញមានអ៊ីនធឺណិតតាមប្រព័ន្ធសូសលមីឌៀក្តីជាមូលដ្ឋានដែលធ្វើឲ្យពលរដ្ឋមានការពិចារណាដើម្បីធ្វើការផ្ទៀងផ្ទាត់វាបានច្រើនជាងមុនក្រៅពីការមើលឃើញដូច្នេះរបស់អ្នកវិភាកបញ្ហានយោបាយបរតសាមញ្ញក៏គាត់បានមើលឃើញនិងបានកត់ចំណាំនៅលើបណ្ដាញផ្សព្វផ្សាយព័ត៌មានទាំងអស់នៅកម្ពុជានោះដែរឥឡូវខ្ញុំអត់បានដូរអាឆាងម៉ាងជាប្រជាពលរដ្ឋនៅតាមខេត្តនិងមិនមែនជាយុវជននោះស្ត្រីមេផ្ទះខាងលើដែលជាប្រជ
ក៏មិនជឿព័ត៌មានដែលបានផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍និងវិទ្យុក្នុងស្រុកមួយចំនួននោះដែរជាការកត់សម្គាល់ប្រជាពលរដ្ឋកម្ពុជានៅតាមខេត្តនៅតាមទីជនបទមួយភាគធំនៅតែពេញនិយមចំពោះការផ្សព្វផ្សាយព័ត៌មានតាមទូរទស្សន៍និងវិទ្យុខណៈដែលពលរដ្ឋនៅតាមទីក្រុងនិងទីប្រជុំជនខ្លះបានពេញចិត្តនឹងបណ្ដាញព័ត៌មានតាមអនឡាញនិងបណ្ដាញសង្គមនោះក៏ប៉ុន្តែដោយសារតែការផ្សព្វផ្សាយ ព័ត៌មានរបស់វិទ្យុនិងទូរទស្សន៍ក្នុងស្រុកមួយភាគធំមិនបានផ្ដល់ព័ត៌មានឯករាជ្យដល់ពលរដ្ឋដូច្នេះហើយពលរដ្ឋខ្លះបាននិយាយថាគាត់មិនស្ដាប់មិនមើលទូរទស្សន៍ទាំងនោះទេ បើស្ដាប់ការរៀបរាប់របស់គាត់សឹងតែគ្រប់ទូរទស្សន៍ទាំងអស់នៅក្នុងស្រុកគាត់មិនចង់មើលនោះទេក៏ប៉ុន្តែខ្ញុំមិនដាក់សម្លេងតែគាត់និយាយចំចំឈ្មោះទូរទស្សន៍និងវិទ្យុទាំងនោះទេជក់ស្ដាប់ដែរដូចថាស្ដាប់ជឿខ្លះមិនសូវខ្លះពលរដ្ឋម្នាក់ទៀតគាត់ក៏មិនចង់មើលព័ត៌មានផ្សព្វផ្សាយតាមទូរទស្សន៍នោះដែរប្រជាពលរដ្ឋនៅជនបទម្នាក់ទៀតនេះគាត់មើលទូរទស្សន៍ជាការកំសាន្តប៉ុណ្ណោះនៅពេលសួរថ
តើអ្វីទៅដែលជាប្រភពព័ត៌មានសម្រាប់ការសម្រេចចិត្តរបស់គាត់គូសលឿនសន្លឹកឆ្នោតនោះស្ត្រីខ្មែរនៅជនបទដែលរៀនមិនបានច្រើនផងនោះគាត់បានឆ្លើយថាអត់តាមជ្រើសរើសខ្លួនយើងគិតខ្លួនយើងចាគិតខ្លួនយើងហ្មងព្រោះយើងវាច្រើនឆ្នាំមកដែរហើយចាញ់ពីប៉ុតមកលោកសូចន្ទាអ្នកវិភាគបញ្ហានយោបាយនៅកម្ពុជាលោកបានមើលឃើញថាបណ្ដាញព័ត៌មានឯករាជ្យនៅកម្ពុជាមិនទាន់មានច្រើននោះទេពិសេសបណ្ដាញព័ត៌មានដែល
គុនស្រីដែលគ្មានអ្នកណាប្រាថ្នាចង់បាននេះគឺជាប្រធានបទដែលសិល្បៈការនីបារាំងបានផ្ដោតទាំងស្រុងសម្រាប់បង្កើតស្នាដៃសិល្បៈសូនរូបរបស់ខ្លួនចាប់តាំងតែពីខែមេសាដល់ខែកញ្ញារូបចម្លាក់កុមារីដែលមានក្បាលជាសត្វគោធ្វើពីស្ពាន់និង កងទ័ពខ្មែងស្រីចិនធ្វើពីដីកំពស់ប៉ុនមនុស្សត្រូវបានតាំងបង្ហាញជូនទស្សនិកជនសារមន្ទីរគីមេដែលមានអ្នកជំនាញខាងតាំងបង្ហាញវត្ថុបុរាណមកពីអាស៊ីសូមជម្រាបសួរដល់បាទយកការរបស់ជើងបុប្ផាដូចតទៅវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា